But hi, your bad consum or kun some rap names of Rastun, the Banchu room over Tom Chib and Totit, or kun the doll book a luck, crum hun so telco, but could crum hun be lying to the sub chalat. Hi, some rap or low, second yard, I prapra no upon to sub be lying, could mean seva, corrupt and dop. ទូទាំងរាជធានីខេត្តក្រុងទៅដល់ទីកន្លែងណាក៏តែងតែមានសេវាជានិច្ចហើយក៏សូមអរគុណម្ដងទៀតសម្រាប់បុគ្គលិករបស់ក្រុមហ៊ុនសូតែលកូរបស់ក្រុមហ៊ុនប៊ីឡាញដែលបានឧបត្ថម្ភជាទឹកប្រាក់ជាដុល្លារគឺចំនួន 206 ដុល្លារនិងទឹកប្រាក់រៀលគឺមានទឹកប្រាក់ចំនួន 1,100,600 ប្រាំពីររយរៀលបាទសូមអរគុណសម្រាប់បុគ្គលិករបស់ក្រុមហ៊ុនប៊ីឡាញបាទសូមអរគុណ